បាទសួស្តីបងប្អូនអ្នកគ្នានេះគឺជាវីដេអូបង្ហាញអំពីម៉ូទ័រឈូសឈើបាទ Makita ដែលដំណើរការដោយថ្មប្រភេទ 18V lithium ion បាទម៉ូទ័រឈូសឈើនេះមានលេខកូដនៅផ្នែកខាងនេះ DKP180 បាទ DKP180 មានមុខបាទមុខឈូសឈើហ្នឹងគឺ 82 មីលីម៉ែត្រហើយចំនួនជុំរបស់វាគឺ 15000 ជុំក្នុង1នាទីបាទបងប្អូនអ្នកគ្នាហើយនេះគេដាក់ថា Made in United Kingdom ណា United Kingdom អូខេយើងមើលមកជុំអ្នកគ្នាបាទកន្លែងនេះគឺជាកន្លែងសេរីបាទជម្រៅនៃការឈូសម្ដងនៅពេលដែលយើងរុញម្ដងគឺប្រហែលមីលីម៉ែត្រអញ្ចឹងណានេះគឺ 0.51 បាទប្រវល់មកខាងនេះម្ដងបាទ 1.52 អញ្ចឹងជម្រៅនៃការឈូសគឺបានបាទ2មីលីម៉ែត្របាទជ្រៅបំផុតអញ្ចឹងបងប្អូនអ្នកគ្នាបាទត្រូវការឈូស 1.5 បងប្អូនអ្នកគ្នាសេរីធ្វើ 1.5 មកនេះបាទសេរីធ្វើ 1.5 មកបាទណាបងប្អូនអ្នកគ្នាបាទហើយនៅខាងនេះគឺមានកុងតាក់បាទកុងតាក់ safety ហើយនិងកុងតាក់ដំណើរការណាខ្ញុំចុចកុងតាក់ដំណើរការងូងណាងូងឃើញបាទលោមែនតើបងប្អូនអ្នកគ្នាបានម៉ូទ័រឈូសឈើប្រើថ្មណាម៉ូទ័រឈូសឈើប្រើថ្ម 18V បាទហើយវាខ្លាំងបងប្អូនអ្នកគ្នាបាទហើយមានប្រាំងទៀតនៅពេលដែលយើងប្រឡែងកុងតាក់ពឹបវាធ្វើការឈប់ដោយលឿនមែនតើបាទបើសិនជាម៉ូទ័រឈូសឈើធម្មតាដែលអត់មានប្រាំងគឺនៅពេលដែលយើងបាទប្រឡែងកុងតាក់នៅចាំវាឈប់សិនបើសិនវាអត់ឈប់ទេដាក់ចុះបាទដាក់ចុះពឹបមកទៅជាមួយអីផ្សេងគឺវារត់បោលទៅណាទៅណីអញ្ចឹងណាបាទអូខេខ្ញុំប្រឡែងពឹបឈប់ភ្លាមអែមណាស់បងប្អូនអ្នកគ្នាម៉ូទ័រឈូសឈើបាទលេខកូដ DKP180 បាទលេខកូដ DKP180 ដោយសារម៉ូទ័រឈូសឈើនេះអត់មកជាមួយនឹងឈុតថ្មអញ្ចឹងខ្ញុំបង្ហាញក្នុងវីដេអូហ្នឹងតែម្ដងគឺឈុតថ្មបាទ5អាំពែ2កូននេះថ្ម 18V 5អាំពែ2កូនបាទនេះ 18V 2កូនចំណុះ5អាំពែបាទហើយលេខកូដរបស់វាមាន2គឺនេះលេខកូដខាងលើក៏បានលេខកូដខាងក្រោមក៏បានបាទ197624-2ឬក៏ MKP 1RT 182បាទបងប្អូនអ្នកគ្នាបាទនៅពេលដែលបងប្អូនអ្នកគ្នាចង់ទិញមួយឈុតហ្នឹងណាបាទថាចង់ទិញម៉ូទ័រនេះមួយបាទឈុតថ្មនេះមួយណាបងប្អូនអ្នកគ្នាបាទគឺចាំលេខកូដរបស់វានេះគឺ DKP 180អានេះគឺបាទលេខកូដរបស់វា2ជួរហ្នឹងបាទចាំមួយណាក៏បានដែរគឺ197624-2ឬក៏ MKP 1RT 182បាទណាបាទហើយវាភ្ជាប់មកជាមួយនឹងឆ្នាំងសាកលឿនមួយបាទថ្ម5អាំពែ2កូនបាទណាគឺហើយនឹង backpack នេះមួយណាបាទអូខេអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាចង់ប្រើប្រាស់សម្រាប់ធ្វើការបាទឈូសឈើបាទប្រើប្រាស់នៅតាមផ្ទះបាទសិប្បកម្មបាទឬក៏រោងចក្របាទណាបងប្អូនទាំងអស់គ្នាគឺយើងត្រូវការប្រភេទហ្នឹងងាយស្រួលចល័តបាទមិនពិបាកក្នុងការអុសខ្សែភ្លើងបាទហើយយើងខាងបាទដេកយើងចង់ឈូសឈើតម្រឹមតិចតួចបាទបងប្អូនអ្នកគ្នាមិនពិបាកក្នុងការអុសខ្សែភ្លើងញ៉ៃទេណាគឺមិនពិបាកក្នុងការរកប្រភពភ្លើងគឺយើងបាទសាកថ្មឲ្យពេញយកមកប្រើប្រាស់បានតែម្ដងបាទអញ្ចឹងបងប្អូនអ្នកគ្នាបាទចង់បានម៉ូទ័រនេះយកទៅប្រើប្រាស់ចង់បញ្ជាទិញអីបងប្អូនអ្នកគ្នាអាចអញ្ជើញមកអាគារការិយាល័យតាំងបង្ហាញរបស់ក្រុមហ៊ុន DKP ផ្ទាល់នេះបាទណាបាទហើយមាន2ទីតាំងណានៅជិតវត្តទូតពងមួយហើយនៅចិត្តស្តាតចាស់មួយទៀតណាបងប្អូនអ្នកគ្នាបាទស្តាតចាស់ជួយវ៉ាបាទអញ្ចឹងអរគុណច្រើនបងប្អូនអ្នកគ្នាបាយបាយ